្តីខ្ញុំមកគាត់ល្អូថាខ្ញុំនឹងខានធ្វើសុបមេឬក៏សុបកាទៀវនឹងឲ្យគាត់ញ៉ាំឡើង3ខែចេះតែនិយាយតែមកបងប្អូនខ្ញុំតែផុសវីដេអូថ្ងៃមុនពីធ្វើសុបបាញ់កាញ់ធ្វើសុបមីអីជាដើមអញ្ចឹងណាហើយដល់ពេលឲ្យគាត់ថាខានធ្វើគាត់ញ៉ាំឡើង3ខែឥឡូវនេះកុំឲ្យគាត់ថាយើងមកធ្វើសុបចាតែលើកនេះខ្ញុំធ្វើឆ្អឹងមាន់ធំមាន់វិញនេះសារតែសាច់ជ្រូកឆ្អឹងជ្រូកអត់មានអញ្ចឹងមានតែត្រង់មាន់ហ្នឹងក៏ធ្វើចាជាសាច់មាន់ទៅព្រោះអីធ្វើសាច់មាន់ឆ្ងាញ់ជាងឆ្អឹងជ្រូកបងប្អូនខ្ញុំធ្លាប់ធ្វើឲ្យវាមានជាតិជាងណាបើឆ្អឹងជ្រូករៀងក្លិនជ្រូកជ្រូកដែរហើយមិញហ្នឹងយើងដាក់ដាំឆ្អឹងមាន់សុបមាន់ចាយើងដាក់ដាំទុកចោលទៅមកមើលប្តីខ្ញុំនេះបោះជូតផ្ទះទៀតទេបងប្អូនអើយឲ្យតែពេលតនេគឺថាការងារប្តីខ្ញុំតែប៉ុណ្ណឹងឯងបងខ្លះចាប្តីបងៗណាខ្លះដោយប្តីខ្ញុំចាប់ពេលតនេគឺគាត់តែងតែចូលចិត្តបោកមុងបោកភួយអីចឹងណាតែបើថាប្តីគេខ្លះមួយចំនួនតូចគឺថាពេលតនេឡើងគឺចូលចិត្តផឹកស៊ីតែប្តីខ្ញុំអត់មានចេះផឹកស៊ីអីទេគឺនៅផ្ទះចាបោះជូតផ្ទះនឹងឯងឥឡូវហ្នឹងចាទឹកសុបយើងនេះចាប់ដាំដាក់គ្រឿងដាក់ក្រៅមើលទៅតាមហ្នឹងទៅបងប្អូនចាលឿនពេលលើកនេះលឿនសាហាវតែម្ដងណាអញ្ចឹងយើងដាក់គ្រឿងដាក់ក្រៅហើយចាយើងដាក់ជាមួយហ្នឹងចាយើហឺយកតែយើងអាំងឈ្ងុយឈ្ងុយដាក់ទៅលើសូតាឈឺអញ្ចឹងណាដើមស្អីគេនេះមិនហ៊ានត្រាំទុកយូរទេបងប្អូនព្រោះវាឆាប់ផុយហេតុវាក្លិនរឿងក្អូបក្អូបអញ្ចឹងវាអត់ត្រូវជាមួយនឹងសុបទេអញ្ចឹងយើងដាក់ចាយកចោលមកបងប្អូនស្រងចោលមកហើយយើងបង់ប្រហិតចូលទៅនេះណាជួយចិត្តញ៉ាំប្រហិតសាច់គោអញ្ចឹងទឹកសុបនេះយើងនឹងបានរួចរាល់ហើយយើងរំងាស់ទុកចោលទៅយើងមកដាំចាទឹកនឹងទុកចោលទៅមកមើលចាកូនខ្ញុំនេះហាវខ្ញុំឲ្យចេញមកក្រៅបងប្អូនចាមិនចង់ឲ្យចេញទេមួយថ្ងៃមួយថ្ងៃគឺគាត់នឹងទាញសរុកយើងចាថាចង់របូតឲ្យឡើងងារស្តតឲ្យគាត់ចង់ចេញលេងខាងក្រៅនេះឯងហើយអត់ចង់ឲ្យចេញទេវាមុខពេកបប្តីខ្ញុំមកឲ្យតែឃើញកូនចេញនិយាយថាអូឆ្លេឆ្លាណាស់រឿងថ្នាំមុខរឿងម៉ាស៊ីនដាក់ឲ្យមុខកុំឲ្យវាមកបងប្អូននៅនោះកានកល10ទៅហើយគឺថាបាញ់មុខគាត់ខ្លាចណាស់បងប្អូននេះប្តីខ្ញុំគឺអារឿងមុខមួយហ្នឹងគឺខ្លាចបំផុតអញ្ចឹងហើយបានពួកខ្ញុំមិនងាយបានចេញក្រៅអង្គេទេម្រាំតាទឹកស្រស់មីស្រស់កាទៀវនឹងយើងដាំពុះយើងមកអង្គុយលេងចាស្រូបខ្យល់អាកាសខាងក្រៅសិនប្រុសអីថ្ងៃហ្នឹងមេឃចាវារៀងរៀងខ្យល់ហេតុហេតុជាដែរអញ្ចឹងណាបងប្អូនហើយពេលម្សិលមួយថ្ងៃហ្នឹងគឺមានភ្លៀងអញ្ចឹងក៏វារៀងក្រាន់ដែរអញ្ចឹងមិនតែមូសនៅតែមូសហ្នឹងឯងបងប្អូនឥឡូវនេះគឺប្តីហៅចូលផ្ទះវិញហើយនៅអត់យូរទេមកមើលទឹកសុបនេះយើងវិញម្ដងគឺថាបានឆ្អិនរត់រាល់ហើយយើងចាប់ផ្ដើមចាក់ដាក់ស្រោឲ្យនីណានិងណៃអូមីញ៉ាំណាបងប្អូនតែខ្ញុំស្រួលទេអត់មានណាសញ៉ាំសាច់ចឹងវាស្រួលដែរចាហើយនេះគឺកូនខ្ញុំនីណាហ្នឹងគឺគាត់ញ៉ាំកាទៀវប្តីខ្ញុំគាត់ញ៉ាំមីគាត់ចង់ញ៉ាំមីណាចឹងយើងដាក់សោឲ្យនីណានិងណៃអូមីទៅសម្រាប់នីណាគឺញ៉ាំតែចាប្រហិតទេហើយសាច់មាន់ហ្នឹងដាក់យកតែជាតិទេបងប្អូនតែបើថាឲ្យញ៉ាំវិញគ្មានពីណាញ៉ាំទេអ្នកផ្ទះខ្ញុំអារឿងសាច់មាន់រយទៅឲ្យតែរឿងសាច់ហ្នឹងគឺថាមិនសូវចូលចិត្តតែម្ដងតែបើថាសាច់ជ្រូកចៀនរៀងក្រៀមក្រៀមអីឈ្ងុយឈ្ងុយញ៉ាំតែបើថាជាប្រភេទសាច់ធំមាន់ធំអីហ្នឹងមិនសូវប៉ុនទេបងនីណាហ្នឹងគាត់ញ៉ាំតែប្រហិតនឹងឯងប៉ុន្តែសាច់ធំមាន់ហ្នឹងក៏យើងចាប់ដាក់ខ្លះខ្លះឲ្យគាត់អីអញ្ចឹងណាវាមានជាតិសាច់ខ្លះហើយដាក់តែប៉ុណ្្នឹងមកគឺបានរួចរាល់ហើយបងប្អូនណាងាយស្រួលស្រួលទៅទឹកសុបខ្ញុំហ្នឹងគឺថាគ្មានអីចាគ្រឿងច្រើនទេបើថាសាច់មាន់ហ្នឹងវាកាន់តែឆ្ងាញ់ជាងសាច់ជ្រូកអីអញ្ចឹងទៅដាក់ឲ្យគាត់ញ៉ាំទៅខ្ញុំនោះទៅបច្ចុកកូនពៅប្រូអីកូនពៅហ្នឹងឃ្លានដែរម៉ោងរៀងច្រែដែរបើចាយចាយនេះវិញវាថាមួយថ្ងៃមួយថ្ងៃរវល់ណាស់បងប្អូនអើយ iPad ផងទូរស័ព្ទផងនឹងឯងពេលញ៉ាំបារហ្នឹងឯងចាលអត់ស្នេហ៍នេះអង្គុយចាំរួយឃ្លានណាបងប្អូនគាត់ឃើញយើងដើរថាអង្គុយនេះអង្គុយនេះចាអញ្ចឹងពេលកូនពៅញ៉ាំរួចរាល់ហើយប្តីខ្ញុំនេះគាត់ធ្វើផ្ទះនៅខាងលើខាងអីហើយរួចរាល់ហើយគាត់មកវាក់ខ្ជុំនៅខាងក្រោមទៀតយើងថាមួយថ្ងៃមួយថ្ងៃបោះជូតទេបងប្អូនហេវ៉ាន់ខ្ញុំហ្នឹងរៀបទុកដាក់រៀបចុះឡើងនឹងឯងបានគាត់ហ្នឹងឯងបងប្អូនហើយបានសូវរាយនោះចាតែប៉ុណ្្នឹងហើយនៅរាយទេប្រពន្ធបរិយពេងហើយបងបងនៃគាត់នៅខាងប្រទេសអាមេរិកចង់បានជាមួយនឹងផលិតផលមិនថាកាហ្វេខាឡាលីលីចុះជាសិកាឬក៏
ប្រេតនេះផ្សេងផ្សេងខ្ញុំលក់នៅខាងអាមេរិកសម្រាប់បងប្អូននៅខាងអាមេរិកគឺថាងាយស្រួលនៅក្នុងការកម្បង់ខាងឡើងមែនតើគ្រាន់តែខលឬមួយក៏ចូលឆាតមកផ្លិបមកគឺថាអាវ៉ាន់ទៅភ្លាមតែម្ដងតែកូនចៅញ៉ាំរួចរាល់អស់ហើយការងារអីធ្វើរួចរាល់អស់ហើយគឺថាមកដាក់ឲ្យប្ដីញ៉ាំចាំមី3ដុំគឺញ៉ាំ2អ្នកប្ដីនឹងល្មមបងប្អូនចាអានេះមីទៅសៃធំមីនឹងមីស្អីទៅបងប្អូនចាអញ្ចឹងប្ដីខ្ញុំនេះបងបងអើយចាហើយលើកនេះគេមានត្រឹមត្រូវចាគេមាននឹងជាមួយនឹងសដាច់បដោះហ្នឹងណាហើយប្ដីខ្ញុំនេះគឺគាត់ញ៉ាំតែយឺហឺអញ្ចឹងទេគាត់ញ៉ាំសាច់ទេបងប្អូនហើយចំណែកខ្ញុំនេះក៏ញ៉ាំតែប្រហិតសាច់គោហ្នឹងតែ2 3ដុំហ្នឹងទៅគឺរួចរាល់ហើយលើប្ដីលើកទៅហើយតែប្រពន្ធហ្នឹងទៅបន្ទប់ទឹកមួយសិនព្រោះអីឈរយូរពេកលក្ខណៈថាចង់ចេញណូបអ្នកតងន់តប៉ុណ្ណឹងទេបងប្អូនតអង្គុយយូរដឹងតាចាលក្ខណៈថាវាមកខ្លួនឯងអីចឹងណាប្តីខ្ញុំនេះក៏ដាក់ម្រេចដាក់ម្រៅអីនឹងឲ្យយើងញ៉ាំចឹងទៅចាយើងក៏ចាប់ផ្ដើមញ៉ាំទៅរាល់ថ្ងៃតប៉ុណ្ណឹងឯងតពីអ្នកប្តីពុននឹងញ៉ាំបបាក្មេកខ្ញុំគាត់ធ្វើអីញ៉ាំខ្លួនឯងអញ្ចឹងតែបើថាមានសុខមានអីចឹងទៅអានឹងគាត់ធ្វើញ៉ាំអីចឹងណាហើយយើងដាក់នៅនឹងទៅគាត់ធ្វើញ៉ាំខ្លួនឯងយើងអត់មានហត់មួយអីមួយគាត់អីចឹងណាបងប្អូនចឹងក៏ថាប្តីខ្ញុំនេះដាក់ជាមួយនឹងក្បាលជាហឺមួយថាអូក៏ថាឆ្ងាញ់ណាក៏ថាគិតមើលមើលមិនខែ3ខែថាអត់មាន3ខែទេខ្ញុំតែធ្វើវីដេអូចង់ឆ្នះចង់ចាញ់ចាំតែរកវីដេអូចាស់ចាស់ខ្ញុំមកធ្វើយកមកមើលឲ្យគាត់ឲ្យគាត់មើលចាអូយជាប់មាត់បងប្អូនចឹងនេះក៏ថាប្តីខ្ញុំញ៉ាំហើយផឹកទឹកញ៉ាំហើយផឹកទឹកតែប៉ុណ្្នឹងទេហើយសົບនឹងគ្មានប្រៃគ្មានអីទេតែជាតលៀមតលប់គាត់តែប៉ុណ្្នឹងតែម្ដងហើយឲ្យតែធ្វើបានញ៉ាំម្ដងម្ដងនិយាយវាថាអូបិទភ្នែកបិទមាត់អស់ហើយបងប្អូនអើយក៏ថាឆ្ងាញ់ចាខានធ្វើឲ្យញ៉ាំយូរព្រោះតែកំពិតទៅបែរខ្ទង់2 3អាទិត្យ3អាទិត្យហ្នឹងឯងបងប្អូនហើយនោះមកអុកឡុកទេរ៉ាពេលពួកខ្ញុំញ៉ាំគឺថាគាត់មកឲ្យស្រែកទឹកបងបងអើយមិនដឹងថាញ៉ាំស្អីទេមកស្រែកទឹកអូនោះញ៉ាំជាមួយនឹងអាឈីបអាស្អីត្រលងប៉ងបងប្អូនដល់ពេលហ្នឹងទៅប្រៃហើយមកផឹកទឹកតែរហូតនឹងឯងចែណៃអូមីហ្នឹងបានសុបចឹងញ៉ាំច្រើនណាញ៉ាំអាពេលដែលខ្ញុំដាក់ឲ្យឃើញចានបងបងគាត់ញ៉ាំដល់អស់ហលីងហ្មងឲ្យតែបានសុបបានអីហ្នឹងគឺគាត់ចូលចិត្តញ៉ាំណាពេលដែលញ៉ាំរួចរាល់ហើយនេះមកធ្វើទៀតទេបងបងចាមកដាក់ស្រោមពូកស្រោមខ្នើយស្រោមភួយនឹងឯងថាឲ្យតែថ្ងៃសម្រាគឺប្តីខ្ញុំអត់មានតាណាទេគឺមកតែបោះជូតបោះជូតតែរឿងមុងភួយនឹងឯងបងបងឲ្យពូកនៅផ្ទះខ្ញុំគឺដាក់ក្រាលចឹងមកព្រួយខ្លាច់កូនធ្លាក់ហ្នឹងណាពេលដែលដាក់ហើយគុំស្ទុះចិត្តស្វាយចិត្តប៉មឲ្យគាត់ញ៉ាំមើលចែនោះប៉មហ្នឹងអារឿងជ្រក់អំបិលហ្នឹងគឺថាស្អីក៏ជ្រក់អំបិលហ្នឹងសូម្បីតែអាឈីបនៅក្នុងចាននោះក៏គាត់ជ្រក់អំបិលដែរអារឿងអំបិលហ្នឹងក៏គាត់ចូលចិត្តណាព្រោះអីអំបិលខ្ញុំធ្វើខ្លួនឯងខ្ញុំលេងអំបិលឡើងឈ្ងុយឡើងឆ្ងាញ់ហ្មងតែពេលអញ្ចឹងគាត់ចូលចិត្តញ៉ាំ